អើប្រាប់លោកគ្រូថាទឹកចាញ់ហើយអាពីនេះគាត់ឲ្យទៅប្រាប់លោកគ្រូថាទឹកចាញ់ហើយលឿនអត់ទេមកតាំងហើយចូលគេឃើញទៀតហើយអត់ចៃហ៎ដៃអត់ជឿមិនជឿជាងបាក់ពីវិញនេះធៀបដងប៉ុណ្ណេះអត់ជឿមានឃើញហ៎អត់ឲ្យគេឃើញណែថ្ងៃក្រោយមានបបិសោតគេមើលវីដេអូទៅគេមកធ្វើអាកដែលយើងទៅកាត់លទឿចេញទឹកបានអានហើយទូដល់ហើយទូទូសោះទូទូលឹបទឹកមិញអានេះស្លាប់នេះយើងដកចោលទៅយូយអ៊ីស្អិតដែរបូតអានេះយើងឆ្លៃទុកក្រោយទៅដាក់នេះជាប់មួយហ្នឹងមកបាក់ថ្ងៃក្រោយនេះមានទឹកគេដាក់មកចាណាដាក់ទីទៅអត់ថត់អត់ថត់ទៅគេមិនដឹងទៅពីលើទៀតបាត់ទៅជាប់ទៅអើយជាប់តានេះទៀតមិញដល់នេះអាបានរួចតោះតបើដល់ដល់តែនឹងមកទឿទឹកហ៎បើអត់ធ្វើវាស្ទះប្រគន់អូភ្លើងពូលឹកលឺទៀតគាត់វាស្ទះអស់អូទីយកលឺទៀតហើយចាំលំៃអារខោបាត់បាត់ផ្លិតអឺតែកទេសណាអើជាសំនាងបានឡើងទៅលើពពកហើយតើគិតទៅធ្វើអីនេះនេះកាត់បានឡើងទៅហើយអើតើកាត់កំពុងធ្វើអីកាត់កំពុងឡាយឲ្យល្បីក្នុង Facebook បាទកាត់ឡើងដូចរឿងញឿតិចហើយណ៎បាទបាទអេកុំតែនិយាយរឿងជីដើពុកមកឡើងទៅដាក់តានោះឲ្យទៅហើយមកតែថនចេះបានគេឃើញចាប់ចោលនោះបងអូយោសមកខំហីចោលវាផងកាន់ទីមើលមកខំមកយោមកខំដែរបងអត់
ហេទៅមកទៅចាប់កាត់ពងណែអញអ្នកកាន
បានហើយបាត់ណាចោះ